ជម្រាបសួរអ្នកគ្នាណាហើយថ្ងៃនេះវល់មកកាន់ខ្ញុំបាទទៀតហើយប្រូហ្គេមមីងឌីអាសុំអ្នកគ្នាណាហើយហើយអ្នកគ្នាបាទគឺជាអាយដលរបស់ខ្ញុំណាហើយហើយអ្នកគ្នាបាទខ្ញុំក៏ចង់និយាយរឿងមួយដែរអ្នកគ្នាគឺអីវិនចាស់អ្នកគ្នាគេយកមកលក់តៃវ៉ាន់ហើយឲ្យយើងអ្នកគ្នាណាហើយគេប្រម៉ូសិនអ្នកគ្នាដែលសារតែគេចេញលក់មក3មុនហ្នឹងគឺលក់អត់អស់អ្នកគ្នានៅសល់ដល់ពេលអញ្ចឹងគេមកលក់តៃវ៉ាន់
ចាស់ហើយគឺគេលក់ហ្វ្រីឲ្យយើងដែរលក់ថោកហ្មងអ្នកគ្នាគឺ2500ពេជ្រអ្នកគ្នាមើលទៅហេរ៉ូនៅក្នុងនោះទាំងអស់គឺ10ហេរ៉ូជាងអ្នកគ្នាគឺគាត់លក់តែក្រុមហ៊ុន FreeFire គេលក់តែ2500ទេដែលសារតែក្រុមហ៊ុន FreeFire ដាច់លុយចាយអ្នកគ្នាយើងចាំថោកថោកហ្មងណាអេវិនហ្នឹងគឺអេវិនចាស់ចាស់ទេអ្នកគ្នាដែលចង់ដាក់ពេជ្រអីគឺអាចឆាតមកខ្ញុំបាទដាក់ពេជ្រឲ្យបុកកន្លែងហ្នឹងក៏បានដែរអ្នកគ្នាគឺតែ25ដុល្លារទេណាសម្រាប់អ្នកដែលមានលុយហ្នឹងហើយអ្នកអត់លុយគឺខ្ញុំអត់ដឹងទេហ្នឹងហើយហើយនិយាយទៅវាចំគឺក្រុមហ៊ុន FreeFire ដាច់លុយចាយណាអញ្ចឹងយកអាចាស់ចាស់មកលក់ថោកពីអ្នកគ្នាហ្នឹងហើយគឺតើ2500ពេជ្រទេហើយអ្នកគ្នាមានចំណាក់អារម្មណ៍ហ្នឹងហើយទិញទៅគឺអត់ខំដល់អ្នកគ្នាតែខ្ញុំអត់មានពេជ្រអ្នកគ្នាខ្ញុំជឿចង់ទិញហើយសត្វតាហេរ៉ូចាស់ចាស់ទាំងអស់គ្នាហ្នឹងហើយមើលទៅសត្វតារដូវទី1ទី2នេះដល់ការទី1ទី2នេះហ្នឹងទាំងអស់ហ្នឹងហើយទី12 13ឥឡូវហើយទាំងអស់ហ្នឹងហើយស្របទៅ12 13កាផ្លេអ្នកគ្នាហ្នឹងហើយគឺគាត់លក់ថោកមែនតែនហ្មងនិយាយអស់សាច់ហ្មងគឺយេអ្នកគ្នាគុននៅអឺសាក់យក200ពេជ្រតគុននឹង12ទៅគឺឃើញចំនួនពេជ្រហ្នឹងហើយអញ្ចឹងខ្ញុំវាយថាមួយកាផេ200ពេជ្រអ្នកគ្នាហើយខ្ញុំជួយលក់គាត់ទៅដោយសារតែគាត់ដាច់លុយចាយហ្នឹងហើយអូខេហើយមើលទៅអ្នកគ្នាខប់សេរីមែនទេហ្នឹងហើយអូណាយអ្នកគ្នានេះមើលទៅខ្ញុំមានលុយខ្ញុំគឺខ្ញុំបុកដែរតែអត់លុយអ្នកគ្នាដាច់លុយដែរហើយវាសារធ្វើ YouTube ពេកហ្នឹងហើយអូខេនេះអូខប់សេរីណាមែនតើអ្នកគ្នាអឺអ៊ីវិននេះគឺអ៊ីវិនទីម៉ានទេខ្ញុំភ្លេចអត់ហើយគឺខប់សេរីអាអ៊ីវិនកនយុនហ្នឹងអ៊ីវិនទី7ទី8នេះទីទៅអ៊ីវិនសើអ៊ីវិនតាំងពីទី1រហូតដល់ឡងទីអ៊ីវិនទីម៉ានខ្ញុំភ្លេចអត់ហើយហ្នឹងគឺខប់សេរីមែនតើអ្នកគ្នាហ្នឹងហើយនេះមួកអីគេមួកស្អីអេបមួកអេបសអេបហ្នឹងហើយគឺខប់សេរីវីហើយអ្នកនេះគឺ event ថ្មីនេះចេញមកហើយអត់សូវមានបុកទេហ្នឹងហើយគឺនិយាយចំហេរ៉ូថ្មីថ្មីចេញមកច្រើនមែនតើអ្នកនេះតែគេអត់មានលុយបុកអ្នកនេះហ្នឹងហើយអញ្ចឹងគាត់លើក event ចាស់ចាស់ចូលមកលក់ដើម្បីបានលុយចាយអញ្ចឹងហ្នឹងហើយអ្នកនេះគឺនិយាយលេងទេហ្នឹងហើយហើយខ្ញុំនិយាយខុសឆ្គងហើយកុំនេះឯងសុំ comment ខាងក្រោមមកកុំ comment ពាក្យអសុរយអ្នកនេះហ្នឹងហើយអូខេហ្នឹងហើយហើយនេះហេរ៉ូរបស់ខ្ញុំអ្នកគ្នាណាយបើសិនជាចង់លេងអ្នកគ្នាអាចអេតមកខ្ញុំបាទហ្នឹងហើយហ្នឹងលេខមកជួរហ្នឹងគឺលេខ ID របស់ខ្ញុំណាយអូខេហើយគឺខ្ញុំបាញ់កាកសុទ្ធទេអ្នកគ្នាមើលទៅវារែងអ្នកគ្នាបាញ់សុទ្ធដករែងទាំងអស់ហ្នឹងហើយហើយណាអេតមកណាយ sorry បងប្រហែលបានលេងទេអ្នកគ្នាហើយវីដេអូខ្ញុំហែជាបញ្ចប់ត្រឹមហ្នឹងហើយអ្នកគ្នាហ្នឹងហើយហើយបាទបាទអ្នកគ្នាអាយដររបស់ខ្ញុំហ្នឹងហើយហើយខ្ញុំក៏អរគុណចំណែនតែនចំពោះការតាមដានវីដេអូខ្ញុំដល់ចប់អ្នកគ្នាគឺឥឡូវបាយបាយអ្នកគ្នាហ្នឹងហើយបាយបាយជូនផ្កាមួយអូខេ